សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពបងប្អូនជនរួមឈាមខ្មែរទាំងអស់ជាទីគោរពនិងជាទីស្នេហាតើថ្ងៃទី7មករា1979យួនបានចូលមកជួយស្រោចស្រង់ជីវិតប្រជាពលរដ្ឋខ្មែរឬក៏ជាអាណានិគមយួនមកលើកម្ពុជា7មករា1979ជាអាណានិគមយួនមកលើកម្ពុជាពិតប្រាកដណាស់ព្រោះជាសង្គ្រាមជ្រៀមពៀនជាសង្គ្រាមលុកលុយជាសង្គ្រាមវាទីដាក់ជាអាណានិគម7មករា1979អាចៅយួនពិតជាបានឈ្លានពានប្រទេសកម្ពុជាព្រមទាំងរំលោភបំពានលើមួយសេចក្តីសម្រេចរបស់ក្រមសន្តិសុខអង្គការសហប្រជាជាតិលេខ A33516 ចុះថ្ងៃទី11ខែតុលាឆ្នាំ1978ពីលើមតិសម្រេចមហាសន្និបាតអង្គការសហប្រជាជាតិលេខ3314ចុះថ្ងៃទី14ធ្នូ1974ត្រង់មាត្រា5 បំពានលើសន្ធិសញ្ញាទីក្រុងវៀនប្រទេសអូទ្រីសឆ្នាំ1956នៅក្នុងអង្គប្រជុំអង្គការសហប្រជាជាតិសម្ដេចនរោត្តមសីហនុបានបដិសេធថ្ងៃ7មករារបស់យួនហើយនៅទីបំផុតបេសកកម្មរបស់សម្ដេចនរោត្តមសីហនុពិតជាទទួលបានផ្លែផ្កាមែនគឺនៅថ្ងៃទី13ខែមករាឆ្នាំ1979ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមកពី15ប្រទេសបានសម្រេចទទួលស្គាល់ក្រុមមេដឹកនាំខ្មែរក្រហមថាជារដ្ឋាភិបាលកម្ពុជាស្របច្បាប់តែមួយគត់ហើយបានអនុម័តដំណោះស្រាយមួយទាមទារឲ្យដកកងទ័ពបរទេសទាំងអស់និងជាបន្ទាន់ចេញពីទឹកដីកម្ពុជាយើងសូមដាក់បង្ហាញវីដេអូដែលយើងបកប្រែកន្លែងសំខាន់ខ្លះក្រៅផ្លូវការជាភស្តុតាងបញ្ជាក់ពីមតិសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមកពី15ប្រទេសមាននៅក្នុងអង្គប្រជុំនោះគឺបង់ក្លាដេសចិនឆេកូស្លូវ៉ាគីបារាំងហ្គាប៊ុងយ៉ាមីកាគូវេតនីហ្សេរីយ៉ាណូវែសព័រទុយហ្គាល់សហភាពសូវៀតចក្រភពអង់គ្លេសសហរដ្ឋអាមេរិកនិងហ្សំបៀបន្ទាប់ពីបានចាក់ចេញពីព្រះបរមរាជវាំងយ៉ាងប្រថុយញុចឆ្ពោះទៅកាន់ព្រំដែនកម្ពុជាថៃក្នុងដើមខែមករាឆ្នាំ1979សម្ដេចនរោត្តមសីហនុត្រូវបានរបបកម្ពុជាប្រជាធិបតេយ្យយាងឲ្យត្រឡប់មករាជធានីភ្នំពេញវិញមុននឹងចាត់ឲ្យទ្រង់បំពេញបេសកកម្មការទូតដ៏សំខាន់មួយគឺស្វែងរកការថ្កោលទោសការចូលឈ្លានពានប្រទេសកម្ពុជាពីសំណាក់កងទ័ពយួននៅក្នុងវេទិកាអង្គការសហប្រជាជាតិគឺនៅទីនោះហើយតែសម្ដេចនរោត្តមសីហនុបានធ្វើសេចក្តីថ្លែងការណ៍មួយបដិសេធរបបថ្មីរបស់ហេងសំរិនដែលកើតក្រោយថ្ងៃ7មករាឆ្នាំ1979ដោយទ្រង់បានមានបន្ទូលហៅរបបនេះថាជារបបអាយ៉ងញាក់ខ្សែដោយយួនព្រះអង្គថែមទាំងបានទាមទារទៅសហគមន៍អន្តរជាតិគុំទទួលស្គាល់និងត្រូវដាក់ទណ្ឌកម្មលើរបបដឹកនាំមួយនេះដែលមានឈ្មោះថាសាធារណរដ្ឋប្រជាមានិតកម្ពុជានេះបើតាមការរកឃើញតាមឯកសារឯករាជ្យជាច្រើនជាពិសេសសៀវភៅព្រះអង្គម្ចាស់នរោត្តមសីហនុអ្នកទោសរបស់ខ្មែរក្រហមដែលចងក្រងរៀបរៀងដោយអ្នកស្រីស៊ីម៉ូនឡាគូទឿនិងសៀវភៅសីហនុព្រះមហាក្សត្រដែលមិនចេះសូន្យដែលចងក្រងរៀបរៀងដោយលោក Jean-Marie Cambacérès ជាដើមឯកសារជាសំណេរទាំងនោះត្រូវបូកបញ្ចូលសក្ខីកម្មជារូបភាពវីដេអូដែលត្រូវបានរក្សាទុកដោយវិទ្យាស្ថានឯកសារបារាំង Institut National Audio ថែមទៀតសៀវភៅព្រះអង្គម្ចាស់នរោត្តមសីហនុអ្នកទោសរបស់ខ្មែរក្រហមបានសរសេរថានៅមុនពេលសម្រេចទទួលបេសកកម្មពីសំណាក់របបកម្ពុជាប្រជាធិបតេយ្យដែលបានឃុំព្រះអង្គកាយនៅក្នុងរាជដំណាក់ឯរាជធានីភ្នំពេញនោះព្រះអង្គទ្រង់បានព្រះតម្រិះទៅលើបញ្ហាពីរដែលសុទ្ធសឹងជាជំរឿសដ៏ពិបាក
មួយទទួលយកបេសកកម្មនេះគឺស្មើនឹងខົບខិតជាមួយក្រុមខ្មែរក្រហមដែលមានបាតដៃប្រឡាក់ឈាមនិងជាអ្នកបង្កទុក្ខទោសដល់ព្រះអង្គផងក៏ដូចជាព្រះញាតិវង្សដទៃទៀតផងជំរឿននេះច្បាស់ណាស់ថាព្រះអង្គអាចនឹងរងការរិះគន់ពីសហគមន៍អន្តរជាតិពីបដិសេធបេសកកម្មខាងលើគឺស្មើនឹងទទួលយកឬទុកឲ្យកងទ័ពយួនឈ្លានពានប្រទេសរបស់ទ្រង់ដោយបើកចំហរីឯជំរឿននេះនឹងធ្វើឲ្យទ្រង់ស្ថិតក្នុងការរិះគន់ពីសំណាក់ប្រជារាស្ត្រកម្ពុជារបស់ព្រះអង្គហើយប្រវត្តិសាស្ត្រនឹងចារព្រះបរមនាមទ្រង់នៅក្នុងបញ្ជីព្រះនាមនៃក្សត្រដទៃទៀតដែលបានធ្វើឲ្យកម្ពុជាលិចលង់ប៉ុន្តែនៅទីបំផុតស្ដេចសីហនុបានជ្រើសរើសយកជំរឿនទី1ដោយសារទ្រង់ឆ្វេងយល់ថាអាយុជីវិតជាតិមានលក្ខណៈសំខាន់ជាងអ្វីទាំងអស់ដែលតម្រូវឲ្យកូនខ្មែរគ្រប់និន្នាការត្រូវរួបរวมគ្នាជាធ្លុងមួយសង្គ្រាមការទូតរបស់ស្ដេចនរោត្តមសីហនុនៅថ្ងៃទី6ខែមករាឆ្នាំ1979ស្ដេចសីហនុបានចាកចេញពីរាជធានីភ្នំពេញឆ្ពោះទៅកាន់រដ្ឋធានីប៉េកាំងប្រទេសចិនមុននឹងបន្តព្រះរាជដំណើរទៅកាន់ក្រុងញូវយ៉កសហរដ្ឋអាមេរិកដើម្បីចូលរួមការប្រជុំជាបន្ទាន់មួយរបស់ក្រុមប្រឹក្សាសន្តិសុខដែលត្រូវបានប្តឹងកោះដោយតំណាងកម្ពុជាប្រជាធិបតេយ្យប្រចាំនៅទីនោះការចាក់ចេញរបស់ទ្រង់ធ្វើឡើងតែមួយថ្ងៃមុនការវាយចូលមកដល់រាជធានីភ្នំពេញពីសំណាក់កងទ័ពយួនដែលមានកម្លាំងគ្រប់គ្រងដោយរថភ្យាដែកជាច្រើនគ្រឿងនៅពេលនោះរាជធានីភ្នំពេញមានសភាពទទេស្អាតស្ងាត់ជ្រងំគ្មានអ្នកការពារខណៈក្រុមមេដឹកនាំខ្មែរក្រហមបានចាកចេញទៅផុតអស់នៅ4ថ្ងៃក្រោយមករបបដឹកនាំថ្មីមួយត្រូវបានបង្កើតឡើងដោយហេងសំរិនត្រូវបានចាត់តាំងឲ្យក្លាយជាប្រធានរដ្ឋរបបដឹកនាំថ្មីនេះត្រូវបានទទួលស្គាល់ភ្លាមដោយសាធារណរដ្ឋសង្គមនិយមសហភាពសូវៀតដែលជាមហាអំណាចដ៏សម្បើមមួយនៃប្លុកកុម្មុយនីសនាពេលនោះប្រទេសសឹងតែទាំងអស់នៅទ្វីបអឺរ៉ុបខាងកើតដែលស្ថិតក្នុងប្លុកកុម្មុយនីសដូចគ្នាក៏បានបន្តតាមក្រោយសហភាពសូវៀតដែរលើកលែងតែប្រទេសរ៉ូម៉ានីមួយចេញដែលបែរជាថ្កោលទោសការចូលឈ្លានពានប្រទេសកម្ពុជាពីសំណាក់ប្រទេសវៀតណាមស្ដេចសីហនុបានធ្វើសង្គ្រាមការទូតយ៉ាងខ្លាំងក្លានិងស្វិតស្វាញចាប់តាំងពីពេលដែលព្រះអង្គបានទៅដល់រដ្ឋធានីប៉េកាំងព្រាមនៅទីនោះស្ដេចសីហនុបានធ្វើសន្និសីទកាសែតដ៏យូរបំផុតមួយតែដំបូងឡើយគ្រោងធ្វើតែ2ម៉ោងប៉ុណ្ណោះតែមែនទែនទៅសន្និសីទកាសែតបានប្រើពេលរហូតដល់ទៅ6ម៉ោងមានឯកសារជាច្រើនរួមនឹងបទយោការរបស់ទូរទស្សន៍បារាំងផងបានអះអាងថាស្ដេចសីហនុបានទៅដល់ក្រុងញូវយ៉កនៅថ្ងៃទី8ខែមករាឆ្នាំ1979ហើយពីអគារធំនៃអង្គការសហប្រជាជាតិព្រះអង្គបានធ្វើសន្និសីទកាសែតជារៀងរាល់ថ្ងៃរហូតដល់ថ្ងៃទី11ខែមករាឆ្នាំ1979ថ្ងៃដែលអង្គប្រជុំក្រុមប្រឹក្សាសន្តិសុខបានចាប់ដើមឡើងនៅក្នុងរាជបន្ទូលមួយរបស់ទ្រង់ថ្លែងទៅកាន់អ្នកសារព័ត៌មានគេលីសូព្រះអង្គអះអាងថាទ្រង់មិនស្គាល់ថាហេងសំរិនជាអ្នកណាផងព្រះអង្គមានបន្ទូលច្បាស់ថាគឺប្រទេសយួនជាអ្នកតែងតាំងលោករដ្ឋមន្ត្រីហេងសំរិនគឺប្រទេសវៀតណាមខ្លួនឯងជាអ្នកតែងតាំងសំរិនខ្ញុំមិនទាំងដឹងថាតើសំរិននេះជានរណាទេហើយគឺប្រទេសវៀតណាមជាអ្នកត្រួសត្រាយនយោបាយក្នុងប្រទេសនិងក្រៅប្រទេសនៃរបបរបស់សំរិនគឺវៀតណាមជាអ្នកសរសេរបទបញ្ជាបើសូម្បីការតែងតាំងសំរិននេះឡើងក៏វៀតណាមជាអ្នកសរសេរឲ្យដែរសម្រាប់ការស្វែងរកការឈឺឆ្អាលពីសំណាក់សហគមន៍អន្តរជាតិជាពិសេសពីបច្ចឹមលោកនៅចំពោះការឈ្លានពានចូលប្រទេសកម្ពុជាពីសំណាក់កងទ័ពយួនសម្ដេចព្រះនរោត្តមសីហនុមានបន្ទូលបន្តទៅកាន់ក្រុមអ្នកកាសែតថាជំនួយពីលោកអ្នកដែលយើងចង់បានមានដូចតទៅជាដំបូងនេះសូមបញ្ជាក់ថាវាមិនមែនជាជំនួយសេដ្ឋកិច្ចជំនួយហិរញ្ញវត្ថុជំនួយជាសម្ភារៈឬជាយោធានោះទេព្រោះជំនួយទាំងអស់នេះយើងមានរួចអស់ហើយតាមរយៈជំនួយដ៏ធំធេងពីសំណាក់សាធារណរដ្ឋប្រជាមានិតចិនតែជំនួយដែលយើងចង់បានពីលោកអ្នកពីសហរដ្ឋអាមេរិក
ពីប្រទេសបារាំងពីបណ្ដាប្រទេសជាមិត្តផ្សេងទៀតតែចង់បានសេរីភាពឯករាជ្យភាពយុត្តិធម៌ចង់បានសន្តិភាពគឺការគ្រប់គ្រងជាទឹកចិត្តជាគោលនយោបាយនិងការទូតដើម្បីដាក់សម្ពាធឲ្យបានខ្លាំងបំផុតទៅលើប្រទេសវៀតណាមរហូតដល់វៀតណាមត្រូវបង្ខំចិត្តចេញពីប្រទេសកម្ពុជាឲ្យបានឆាប់បំផុតដោយដែលយើងចង់បានសង្គ្រាមការទូតបានផ្ទុះឡើងខ្លាំងក្លាណាស់នៅក្នុងក្របខ័ណ្ឌនៃក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាពិសេសរវាងសាធារណរដ្ឋសង្គមនិយមសហភាពសូវៀតនិងសាធារណរដ្ឋប្រជាមានិតចិននៅពេលនោះនរណាក៏ដឹងដែរថាមហាអំណាចកុម្មុយនីសទាំងពីរដែលមើលមុខគ្នាមិនចំបានយកកម្ពុជាធ្វើជាកូនសត្វឆ្លុះមួយសម្រាប់ឲ្យខ្លាទាំងពីរដណ្ដើមគ្នាស៊ីសាច់ជំលោះរវាងសូវៀតនិងចិនសហភាពសូវៀតបានស្នើឲ្យលើកថ្ងៃប្រជុំដោយមិនចាំបាច់ខ្វល់ឬស្ដាប់នៅព្រះបន្ទូលរបស់សម្ដេចនរោត្តមសីហនុដែលតំណាងឲ្យកម្ពុជាប្រជាធិបតេយ្យក្នុងពេលនេះទេសម្រាប់មហាអំណាចសូវៀតក្រមប្រឹក្សាសន្តិសុខត្រូវរងចាំតំណាងរបស់របបដឹកនាំថ្មីធ្វើដំណើរមកដល់ក្រុងញូវយ៉កជាមុនសិនមុននឹងបន្តកិច្ចប្រជុំឬឈានទៅអនុម័តនៅដំណោះស្រាយណាមួយនោះប៉ុន្តែសំណើរបស់សហភាពសូវៀតត្រូវប្រទេសចិនកុម្មុយនីសទាត់ចោលដោយលើកយកហេតុផលមកសំអាងថាអាញាធរនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាគ្រាន់តែជាអាញាធរខ្មោចដែលសូម្បីតែការតាក់ទងពីក្រុងញូវយ៉កទៅកាន់រាជធានីភ្នំពេញក៏មិនអាចធ្វើបានឬគ្មានការឆ្លើយតបដែរបន្ថែមពីលើនេះប្រទេសចិនបានគ្រោងដាក់សំណើទៅកាន់ក្រមប្រឹក្សាសន្តិសុខឲ្យមានដំណោះស្រាយមួយដើម្បីថ្កោលទោសប្រទេសវៀតណាមជំវិញទង្វើប្រទេសនេះក្នុងការឈ្លានពានប្រទេសកម្ពុជាទីបំផុតការបោះឆ្នោតនៅក្នុងក្របខ័ណ្ឌគំប្រឹក្សាបានបង្ហាញលទ្ធផលថាមានតែសហភាពសូវៀតនិងប្រទេសឆេកូស្លូវ៉ាគីពីរប្រទេសប៉ុណ្ណោះដែលយល់ព្រមឲ្យមានការលើកថ្ងៃប្រជុំខណៈប្រទេស13ផ្សេងទៀតបានទទួលស្គាល់តំណាងស្របច្បាប់នៃកម្ពុជាប្រជាធិបតេយ្យគឺស្ដេចនរោត្តមសីហនុនិងសម្រេចឲ្យព្រះអង្គធ្វើសេចក្តីថ្លែងការណ៍នៅក្នុងអង្គប្រជុំសេចក្តីថ្លែងការណ៍នោះមានខ្លឹមសារជាអាទិថាយើងសូមអញ្ជើញគ្រប់ភ្នាក់ងារស្ថាប័នជំនាញទាំងអស់នៃអង្គការសហប្រជាជាតិនិងស្ថាប័នអន្តរជាតិដទៃទៀតដែលមានទំនាក់ទំនងជាមួយអង្គការនេះក៏ដូចជាគ្រប់រដ្ឋាភិបាលនៅក្នុងពិភពលោកទាំងមូលឲ្យបញ្ឈប់និងបដិសេធគ្រប់ជំនួយហិរញ្ញវត្ថុសេដ្ឋកិច្ចយោធាសម្ភារៈឡាក់ទៅដល់សាធារណរដ្ឋសង្គមនិយមវៀតណាមនិងក្រុមអាយ៉ងរបស់ខ្លួនវិធានការនេះនឹងដាក់សម្ពាធទៅដល់ប្រទេសវៀតណាមឲ្យបញ្ចប់ការធ្វើទុកបុកម្នេញដល់ប្រទេសកម្ពុជាបេសកកម្មរបស់ព្រះអង្គពិតជាទទួលបានផ្លែផ្កានៅទីបំផុតគឺនៅថ្ងៃទី13ខែមករាឆ្នាំ1979ក្រមប្រឹក្សាសន្តិសុខបានសម្រេចទទួលស្គាល់ក្រមមេដឹកនាំខ្មែរក្រហមជារដ្ឋាភិបាលកម្ពុជាស្របច្បាប់តែមួយគត់ហើយបានអនុម័តដំណោះស្រាយមួយទាមទារឲ្យដកកងទ័ពបរទេសទាំងអស់និងជាបន្ទាន់ចេញពីទឹកដីកម្ពុជាបាទនេះគ្រាន់តែជាការបកប្រែខ្លះៗនៅចំណុចសំខាន់ពីវីដេអូនៅក្នុងកិច្ចប្រជុំពិសេសនៅអង្គការសហប្រជាជាតិកាលពីឆ្នាំខែមករាឆ្នាំ1979បន្ទាប់ពីការឈ្លានពានរបស់ប្រទេសយួនចូលមកក្នុងប្រទេសខ្មែរនៅថ្ងៃទី7មករា1979វីដេអូដែលបងប្អូនជនរួមឈាមខ្មែរបានស្ដាប់នៅពេលនេះនិងបានឃើញនិងបានស្ដាប់ទេសនាបានឃើញនៅទេសនានៅពេលនេះគឺជាវីដេអូគឺដែលកាសែតទូរទស្សន៍របស់ប្រទេសបារាំងបានធ្វើសេចក្តីរាយការណ៍បានថតនៅពេលកិច្ចប្រជុំនៅអង្គការសហប្រជាជាតិដែលមានសេចក្តីសម្រេចអនុម័តមួយនៅថ្ងៃទី13មករា1999ទទួលស្គាល់រដ្ឋាភិបាលរបស់ខ្មែរក្រហមទេគឺថាបដិសេធមិនទទួលស្គាល់រដ្ឋាភិបាលរបស់អាយ៉ងហេងសំរិនទេព្រមទាំងបរទេសទាំងអស់ដកទ័ពចេញពីប្រទេសខ្មែរជាបន្ទាន់ដោយឥតមានលក្ខខណ្ឌទេផងដូច្នេះបានសេចក្តីថា7មករា1979ជាថ្ងៃដែលអាចោយួនបានមកឈ្លានពានប្រទេសខ្មែរពិតប្រាកដណាស់ហើយ
វាយកប្រទេសខ្មែរយើងធ្វើជាអាណានិគមធ្វើជាប្រទេសចំណុះរបស់វាដូច្នេះ7មករា1979ជាអាណានិគមយួនមកលើកម្ពុជាជាសង្គ្រាមឈ្លានពានជាសង្គ្រាមលុកលុយសង្គ្រាមវិទីដាក់ជាអាណានិគមដូច្នេះសូមបងប្អូនជនរួមជាតិខ្មែរឈប់ចាញ់បោកអាយ៉ងហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាដែលជាគណៈបករបស់យួនហេតុដូចម្តេចបានជាយើងហៅថាជាគណៈបករបស់យួនដោយសារគណៈបកប្រជាជនជាគណៈបកបង្កើតឡើងដោយខ្មោចហូជីមិញឈ្មោះដើមពីឆ្នាំ1951ឈ្មោះថាគណៈបកប្រជាជនបដិវត្តកម្ពុជាហើយកើតចេញនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951ហើយកើតចេញមកពីគណៈបកឥណ្ឌូចិនដែលវាកើតមកនៅថ្ងៃ3កុម្ភៈឆ្នាំ1930ដោយខ្មោចហូជីមិញដូច្នេះសូមបងប្អូនឈប់ចាញ់បោកអាយ៉ងហ៊ុនសែនបន្តទៅទៀតទៅគឺយួនបានមកឈ្លានពានលើប្រទេសខ្មែរពិតប្រាកដសូម្បីតែនៅក្នុងអង្គការសហប្រជាជាតិដូចខ្ញុំបានជម្រាបជូនអំបញ្ញមិញនៅថ្ងៃទី13មករា1979បានបញ្ជាក់នៅក្នុងវីដេអូនោះហើយគឺគេបានដាក់ទណ្ឌកម្មទៅលើប្រទេសយួនទាំងស្រុងហើយសូមឲ្យអាបទ័ពបរទេសទាំងអស់ដកចេញពីប្រទេសខ្មែរជាបន្ទាន់បាទអរគុណសូមគោរពលា Toujours est-il que l'on s'agite beaucoup, évidemment, sur le plan diplomatique, et là c'est un grand méli-mélo. L'URSS et plusieurs pays de l'Est ont reconnu immédiatement le nouveau régime de Phnom Penh, sauf la Roumanie, qui s'est distinguée une nouvelle fois dans ce concert des pays socialistes en condamnant l'intervention du Vietnam au Cambodge. Il me reste à vous parler de Norodom Sihanouk, qui, il faut bien le dire, se trouve dans une position personnelle assez dérisoire et dans une position politique tout à fait inconfortable. Sihanouk, successivement neutraliste, ami des Chinois, à peu de choses près, prisonnier politique des Khmers rouges, avocat aujourd'hui d'une indépendance bien compromise au Cambodge, tient depuis 3 jours conférence de presse sur conférence de presse. Il est à New York en ce moment, aux Nations Unies, où Christian Bousquet l'a rencontré à son arrivée. 3 octobre 1975, 9 janvier 1979, cela fait un peu plus de 3 ans que le prince Sihanouk était venu ici à New York pour la dernière fois. Oui. Mais en 1975, c'était en vainqueur. Il était alors un chef d'État et les Khmers rouges, ces hommes, avaient renversé le régime du maréchal Lon Nol 6 mois auparavant et s'étaient rendu maître du Cambodge. Comme aujourd'hui, Sihanouk était venu à New York pour prendre la parole à la tribune des Nations Unies. Mais cette fois, il ne s'agit plus d'un cri de victoire, c'est l'appel angoissé d'un nationaliste qui demande au monde entier de sauver son pays, agressé, envahi, dit-il, par les troupes d'Hanoï. C'est le Vietnam qui nomme les ministres de Samren. C'est le Vietnam qui nomme M. Samren lui-même. Et je ne sais même pas ce que c'est que ce Samren-là. Et c'est le Vietnam qui dicte la politique intérieure et la politique extérieure du régime de Samren. C'est le Vietnam qui écrit les ordonnances, qui écrit même les proclamations de Samren. Eh bien, les aides que nous voudrions avoir sont les suivantes. Tout d'abord, il ne s'agit pas d'aide économique. Il ne s'agit pas d'aide financière, il ne s'agit pas d'aide matérielle, il ne s'agit pas d'aide militaire. Ces aides nous sont déjà accordées à profusion par la République populaire de Chine. Mais ce que nous voudrions avoir comme aide de votre part, de la part des États-Unis d'Amérique, de la part de la France, de la part d'autres amis de tous les pays épris de liberté, épris d'indépendance, épris de justice, épris de paix, eh bien, nous voudrions avoir leur soutien moral, politique et diplomatique pour faire une pression telle sur le Vietnam que le Vietnam sera obligé, le plus tôt possible, nous le souhaitons, nous le voulons même, obligé
de s'en aller du Cambodge. Étiez-vous réduit au silence par le gouvernement de M. Pol Pot? Mais il ne m'a pas réduit au silence, j'avais à respecter la discipline, n'est-ce pas, que tout le monde respectait. Nous avions notre way of life, le way of life créé par le régime Pol Pot, et tout le monde était logé à la même enseigne. J'ai bien le Cambodge, c'est la normalisation. Échange d'ambassadeurs entre Phnom Penh et Hanoï, tandis que M. Ieng Sary, le vice-premier ministre Khmer Rouge, est arrivé vendredi soir à Pékin. Normalisation, en effet, depuis les combats, depuis ce qu'on appelle la libération, eh bien l'on est venu au terrain diplomatique comme à l'Organisation des Nations Unies. Au Conseil de sécurité, deux thèses se sont affrontées. Pour l'URSS, le Conseil devait s'ajourner sans entendre le prince Sihanouk afin de laisser aux représentants des nouvelles autorités cambodgiennes le temps d'arriver. La Chine répondait, ces autorités sont des fantoches, la preuve c'est qu'on ne peut même pas télégraphier de New York à Phnom Penh. En même temps, la Chine déposait un projet de résolution condamnant le Vietnam pour agression contre le Cambodge. Finalement, seuls l'URSS et la Tchécoslovaquie ont voté pour l'ajournement et le Conseil a entendu le prince Norodom Sihanouk, envoyé du gouvernement de M. Pol Pot. Le prince s'est qualifié de porte-parole des maquisards qui combattent les troupes de Hanoï et s'est montré aussi brillant que d'habitude dans ce nouveau rôle. Inviter toutes les agences spécialisées des Nations Unies et autres organes internationaux liés à l'ONU, ainsi que tous les gouvernements dans le monde entier, à stopper et refuser toute aide financière, économique, militaire, matérielle, etc., à la République socialiste du Vietnam et à ses marionnettes. Cela afin d'amener le Vietnam à renoncer à faire le malheur du Kampuchea. Voilà pour les déclarations. Déclaration du prince Sihanouk à l'Organisation des Nations Unies, comme vient de vous le rappeler François-Xavier Do, et puis terrain diplomatique, comme je vous en parlais tout à l'heure. Toujours est-il qu'on ne saurait oublier les combats qui se sont déroulés au Cambodge, combats dont se souvient le général Bijard.